ូចដាក់ខ្ញុំអោក្នុងមរុស្រងតែបកាជោគសំទុំែសំឡកហើយសំចំការអ្នកប្រងជីវាទៅណាមកណាឃើញញ៉ែតាផ្លូវអញឡាននោះសាំងជុំគៀងរៀងក៏ដាផ្លូវឡានរញមិនទៅស្ទឹកគេមិនផ្លូវបើពលលេងមកដៃស្រីស្រងទៅម្នាក់ចេញមកឈរហើយធ្វើមកជឿមុខដូចយុគំនៅមិនគួរយកគេចោលកណ្ដាលផ្លូវខ្ញុំឃើញស្រីឡងាកក៏ឈរធ្វើមុខក្រញ៉ើអស់ស្រីពើកំបានពីអងនាមសាខ្ញុំដើរចូលចិត្តយកញុំដាល់អ៊ីស្រែកឲ្យថាអ្នកស្រងជីវាជីសេលីកាអងសាំងកំដាប់លើតែមកខាងជ្រោងសំព្រះសំឡងអើយសួរគំថាអ្នកប្រងជីវាទៅណាមកណាឃើញតែញ៉ែតាផ្លូវអញឡានដល់សាំងជុំគៀងរៀងក៏ណាផ្លូវឡានរញមិនទៅស្ដាប់គេមិនផ្លូវបើលេងបោដែងសំទុំចេញមកឈរហើយធ្វើមុខជឿមកដូចកំនូមិនគួរយកគេចោលកណ្ដាលផ្លូវខ្ញុំឃើញស្រីឡងាកក៏ឈរធ្វើមុខក្រញ៉ែលួងចិត្តមកសៅអោស្រីពៅកំងពីអងនាមសាខ្ញុំដើរចូលចិត្តយោញឹមដាល់អ៊ីស្រែលឲ្យថាអ្នកស្រងជីវាជីសេលីកាអងសាំងកណ្ដាប់លើចាន់ទៅ
ចារ្យបងសុំផ្ទឹមសមាជីវ៉ាអូនកែកុំប្រកាន់បងសុំផ្ទឹមសមាជីវ៉ាអូនកែកុំប្រកាន់ក្រែងច្រឡំធនពីជាតិមុនលើជាគូស្នេហ៍ពីជាតិមុនលើជាគូវាសនាចង់កែហេរៀងរៀងកុំជួយធ្វើឲ្យបងស្រីអារម្មណ៍ដូចជាក្មេងស្ទៀតអត់ទៅណាចង់តាខ្លួនប្រាំដូចញាប់សារ៉ាតើស្អីមកពីឋានៈស្នេហ៍មកទៅណាជីវ៉ាសាក់សំជាគូសង្សារចាប់មកចុះស្ទីដល់ម៉ាក់បាកាន់តែខ្លាយពេលយើងរៀបការអូខេអូខេណាអូនណាI'm gonna make you mine.
រេតសុំឡានចិត្តអើយជួងកុំរីស័យឃើញតំពេងមកមើលទូលដៃជើជើយកឃើញតំពេងមកមើលទូលដៃស្ដាំតិចបងទៅហែលអោហួងទៅI'm not afraid of the dark.
tretia chân rosa mai phe phai ko mong koi thua hay som srei krom la rom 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 រងចាំទេស្រីរស់ហើយនៅស្រីមកអូនប្រុសណែនាំ